តំបន់វិសមការទេសចរមាត់សមុទ្រកម្ពុជាដែលទទួលសិទ្ធិវិនិយោគដោយក្រុមហ៊ុន New Union Development Group Co Ltd ដែលបានបើកការដ្ឋានដំណើរការក្នុងឆ្នាំ2010និងក្រុងនឹងបញ្ចប់នៅឆ្នាំ2028មកទល់ពេលបច្ចុប្បន្ននេះគម្រោងបានកំពុងដំណើរការលើការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗតំបន់វិសមការទេសចរមាត់សមុទ្រកម្ពុជាមានទីលានវ័យកូនគោលដែលមានទំហំ135ហិកតានិងចំនួនសរុប18រុនដោយ9រុនបានបញ្ចប់ការសាងសង់រួចរាល់និងចំនួន8រុនទៀតកំពុងស្ថិតក្នុងការសាងសង់ដោយគ្រោងនឹងបញ្ចប់ក្នុងពេលឆាប់ៗនេះសន្តាគមន៍ដែលបានរចនាប្លង់យ៉ាងល្អប្រណិតដោយសាងសង់លើទំហំដីទាំងមូលចំនួន 12,216 ម៉ែត្រការ៉េបរិវេណអគារសន្តាគារសាងសង់ទៅលើដីទំហំតែ 7,011 ម៉ែត្រការ៉េក្រៅពីការបំពាក់នៅបរិក្ខារទំនើបទីក្រុងអភិវឌ្ឍន៍ដតីគៀមដល់ថ្នាក់អន្តរជាតិនេះផ្លូវក្រាលកៅស៊ូដែលបានតបភ្ជាប់ផ្លូវជាតិលេខ48ទៅកាន់តំបន់ឆ្នេរសមុទ្រកម្ពុជាដែលមានប្រវែង70គីឡូម៉ែត្រនិងទទឹង23ម៉ែត្រការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗទាំងអស់នេះក្រុមហ៊ុន New Union Development Group បានចំណាយថវិកាសរុបចំនួន300លានដុល្លារសហរដ្ឋអាមេរិកកំពង់ផែអន្តរជាតិដែលកំពុងស្ថិតក្នុងដំណើរការសាងសង់កំពង់ផែនេះអាចទទួលកប៉ាល់ធំៗនិងក្រុមបញ្ចប់ការសាងសង់នៅពាក់កណ្តាលឆ្នាំ2015ខាងមុខនេះតំបន់វិសមការទេសចរមាត់សមុទ្រក៏បានសាងសង់រួចរាល់នៅអាងស្តុកទឹកសាបចំនួន2ដែលអាចផ្គត់ផ្គង់ទឹកចំនួន25លានគូមនិងបញ្ចប់នៅឆ្នាំ2014ស្ថានីយ៍អគ្គិសនីចំនួន2ត្រូវបានបង្កើតឡើងដើម្បីផ្គត់ផ្គង់អគ្គិសនីសម្រាប់ប្រើប្រាស់ក្នុងតំបន់អភិវឌ្ឍន៍ដែលមានចំណុះរហូតដល់6700គីឡូវ៉ាត់ព្រលានយន្តហោះអន្តរជាតិលំដាប់ 4E ដែលនឹងបញ្ចប់ការសាងសង់រយៈពេលពី3ទៅ5ឆ្នាំដែលជើងហោះហើរក្នុងស្រុកពីរាជធានីភ្នំពេញខេត្តសៀមរាបក្រុងព្រះសីហនុនិងជើងហោះហើរក្រៅស្រុកក៏បានកិត្តគូពីការការពារបរិស្ថានដោយមានបំពាក់ផ្ទាំងសូឡានៅផ្នែកខាងលើនៃសណ្ឋាគារផងដែរអាងហែលទឹកលំដាប់អន្តរជាតិដែលមានប្រវែង50ម៉ែត្រនិងទទឹង23ម៉ែត្របង្កាឡូសម្រាប់ភ្ញៀវស្នាក់នៅចំនួន26បន្ទប់កំពុងស្ថិតក្នុងដំណើរការសាងសង់កំពង់ផែអន្តរជាតិដែលកំពុងស្ថិតក្នុងដំណើរការសាងសង់កំពង់ផែនេះអាចទទួលកប៉ាល់ធំធំនិងក្រុមបញ្ចប់ការសាងសង់តំបន់វិសមការទេសចរមាត់សមុទ្រកម្ពុជានឹងលេចជារូបរាងឡើងដែលមានកំពង់ផែប្រលានជិនហោះសន្តាគារកន្លែងកំសាន្តកីឡានិងជាតំបន់ពាណិជ្ជកម្មផងដែរ